អូសួស្តីសមុទ្រហើយឯងទៅណាមកណាណាហើយឯងមកហាងនេះទិញអ្វីដែរណា អើចិត្តហើយឥឡូវដល់ម៉ោងសម្រាប់ពីការគ្នាខ្ញុំតែងតែមកហាងនេះដើម្បីញ៉ាំអាហារថ្ងៃត្រង់ហ្នឹងណា អឺពិតជាល្អណាស់ហាងនេះគឺជាហាងប្តីរបស់ខ្ញុំខ្ញុំមកក៏តែងតែមកទិញនៅទីនេះដែរអើឯងគ្រប់គ្រងខ្ញុំពិតជាល្អណាស់ហើយមកអង្គុយលេងហើយញ៉ាំអីបន្តិចសិនចាំទៅវិញណា អឺថាម៉េចនេះជាហាងរបស់ពួកម៉ាក់ប្តីរបស់ឯងអូពិតជាល្អមែនណាខ្ញុំមកតែងតែមកហាងនេះជាប្រចាំ អឺតែឯងញ៉ាំអ្វីហ្នឹងមិនណាដាក់មកយកសិនអីចាំទៅធ្វើការទាំងអស់គ្នា អឺខ្ញុំគិតថាឯងដូចជាមិនចោលអត្តចរិតបែបហ្នឹងទេចរិតក្មេងប្រុសបែបម៉េចឥឡូវនៅតែបែបហ្នឹងមានប្តីហើយក៏នៅតែចរិតប្រុសហេតុអីក៏ឯងមិនកែប្រែប្រយ័ត្នគេលេងក្បាលឯងចោលណាវើយ អើយអញមិនខ្វល់ទេហើយមកតែការស្លៀកពាក់អញមកនេះស្ទីលអត់ប៉ុន្តែអញមិនខ្វល់នឹងអ្នកណាគិតអីលើអញទេសំខាន់អញមានក្តីសុខបើនៅជាមួយអញមិនកើតលើក្បាលអញចោលអញអត់ខ្វល់ចរិតអញគឺបែបនេះអ្វីដែលមិនទទួលយកមិនបានអញមិនដឹងសំខាន់អញធ្វើបែបហ្នឹងអឺកុំខ្វល់ពេកអ្វីក៏ដោយអញមានតិចនិចរបស់អញគ្រាន់តែការស្លៀកពាក់របស់អញមិនពេញនិយមដូចគេជាស្រីដែលសុភាពហ្នឹងណាអញចូលចិត្តធ្វើអ្វីដែលចំណេចចម្លែកប៉ុន្តែអញនៅជាមួយប្តីអញអញមិនពេញឲ្យគាត់មានក្តីសុខឡើយ អើអញ្ចឹងយើងបាយបាយលាឯងសិនហើយពីព្រោះដល់មកគ្នាចូលធ្វើការហើយណាជាងពួកឯងសំណាងល្អណាស់វើយថ្ងៃក្រោយផ្ញើសារទៅគ្នាផងណា។